រាបសួរអាដាមមាសវិរិទ្ធបាទបាទជំរាបសួរបាទអរគុណអាដាមដែលបានអនុញ្ញាតឲ្យវិទ្យុបរិងអន្តរជាតិ AFP បានជួបសម្ភាសតាមទូរស័ព្ទនៅពេលនេះអាដាមនៅថ្ងៃនេះរាជរដ្ឋាភិបាលបានបូកសរុបនៅលទ្ធផលការងារស្ដីអំពីការអនុវត្តផែនការប្រយុទ្ធប្រឆាំងគ្រឿងញៀនលើកទី7និងលើកទីដៅសម្រាប់ការងារនៅលើកទី8ជាសំណួរដំបូងរបស់ខ្ញុំនឹងខ្ញុំចង់ដឹងពីការបង្ក្រាបនៅបញ្ហាគ្រឿងញៀននេះបន្តិចអាដាមអាចជួយបញ្ជាក់បានទេថានៅក្នុងយុទ្ធនាការលើកទី7កន្លងទៅនេះរាជរដ្ឋាភិបាលបង្ក្រាបបានយ៉ាងណាដែរបាទបងយើងអនុវត្តទៅតាមផែនការកម្មភាពដែលក្រុមការងារបានរៀបចំធ្វើកម្មភាពក្នុងការអនុវត្តផែនការយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់លើកទី7អនុវត្តទៅតាមផែនការនីមួយៗរបស់អនុគណៈកម្មការផ្សេងៗនិងអនុគណៈកម្មការអនុវត្តច្បាប់មានគណៈកម្មការអនុវត្តច្បាប់គណៈកម្មការទប់ស្កាត់គ្រឿងញៀនតាមច្រកហ្នឹងហើយនឹងគណៈកម្មការអប់រំសុខភាពគណៈកម្មការព្យាបាលស្ដារនិតិសម្បទាគណៈកម្មការអប់រំការអន្តរជាតិនិងគណៈកម្មការពុទ្ធសាសនាដើមនឹងគឺបូកសរុបលទ្ធផលការងារជារួមដោយឡែកពាក់ព័ន្ធទៅនឹងការបង្ក្រាបបទល្មើសគឺគណៈកម្មការទទួលបន្ទុកបង្ក្រាបបទល្មើសគ្រឿងញៀនតាមច្រកនឹងបានយកចិត្តទុកដាក់ធ្វើការបង្ក្រាបបទល្មើសទូទាំងប្រទេសនេះចាប់យកសារធាតុញៀនរហូតដល់ទៅ14តោន900គីឡូជាងអញ្ចឹងយកចិត្ត15តោនរួមជាមួយនឹងសារធាតុគីមីផ្សំប្រមាណសរុបប្រមាណជា700តោនទាំងបន្តពីឆ្នាំ2021មកអណ្ដមតើក្នុងចំនួនរហូតដល់14តោននេះគឺជាចំនួនដែលកើនឡើងបើធៀបទៅនឹងឆ្នាំ2021ឬក៏មានការធ្លាក់ចុះអណ្ដមបាទកើនឡើងគឺកើនឡើងដល់ទៅជិត4ដងដោយសារតែមូលហេតុអ្វីដែរអណ្ដមបាទបាទដោយសារកម្មភាពរបស់ក្រមអរិទ្ធជននៅលើពិភពលោកក្នុងតំបន់វាបង្កើនកម្មភាពធ្វើការផលិតគ្រឿងសំយោគហើយអ្វីដែលយើងចាប់យកបានសុទ្ធតែគ្រឿងសំយោគដែលជាគ្រឿងមានងាយស្រួលក្នុងការផលិតហើយវាផលិតចេញពីសារធាតុទីនេះហើយការផលិតហ្នឹងមិនរើសទីតាំងសម្រាប់ការផលិតណាមិនរើសភូមិសាស្ត្រអណ្ដមអញ្ចឹងមានន័យថាការផលិតគ្រឿងញៀននាពេលបច្ចុប្បន្ននេះហាក់ជាមានភាពងាយស្រួលបន្តិចទើបធ្វើឲ្យការដែលបត់មើលគ្រឿងញៀននឹងមានការកើនឡើងខ្ពស់គួរឲ្យកត់សម្គាល់បាទក្រុមអង្គរជនគ្រឿងញៀនអន្តរជាតិនឹងក៏រៀបរកក្រុមយោបាយផលិតគ្រឿងញៀនសម្យោគដោយចំណាយពេលខ្លីហើយមិនទៅភូមិសាស្ត្រឲ្យតែមានសារធាតុគីមីផ្សំនឹងជាបច្ចេកទេសក្នុងការកែច្នៃផលិតហ្នឹងគឺគេអាចធ្វើបានពិភពលោកជាពិសេសតំបន់នៅក្នុងតំបន់អាស៊ីយើងហ្នឹងគឺតំបន់ប្រៃកោននេះហ្នឹងគឺការផលិតហ្នឹងមានភាពងាយស្រួលជំនួសយើងបានដំណាំក្រុមក្រុមជនគេបានដំណាំគ្រឿងមានធម្មជាតិហើយបានច្នៃទៅជាសារធាតុមានឥឡូវនេះគេលែងប្រើគ្រឿងមានធម្មជាតិហើយគេប្រើគ្រឿងមានសំយោគដោយផលិតពេញសារធាតុគីមីផ្សំហើយសារធាតុគីមីផ្សំហ្នឹងងាយស្រួលក្នុងការដឹកជញ្ជូននិងបំពន់សម្រាប់ផ្នែកសមត្ថកិច្ចបំពន់តាមរយៈអ្វីដែរទៅអាដាមបាទបំពន់ហ្នឹងគេថាសមត្ថកិច្ចយើងគឺច្រើនអត់យល់ដឹងពីសារធាតុគីមីសមត្ថកិច្ចទាំងអស់ទាំងជាតិនិងអន្តរជាតិច្រើនអត់ទៅបានយល់ហើយនេះទី1ទី2គេការដឹកជូនសារធាតុគីមីនេះគេក្លំដោយសារយើងអត់ស្គាល់សមត្ថភាពអត់ស្គាល់ព្រោះសារធាតុគីមីវាមានគ្រោះថ្នាក់ដល់អញ្ចឹងគេចេះតែកុហកឬក៏ភូផោឬក៏ផ្ទេរធុងសំបកធុងសំបកវេចចប់វាដាក់ទៅក្នុងរបស់ណាដែលងាយស្រួលស្គាល់អញ្ចឹងគេមើលពីខាងក្រៅទៅច្រឡំអាចតាមគាត់សាច់ក្នុងអាចថាជាសំបកថ្នាំពេទ្យឬក៏អ្វីអាដាមអត់ទេអត់ទេសារធាតុគីមីគឺគេខ្ចប់ដោយធុងដោយដងដោយ container របស់គេសម្រាប់វេចខ្ចប់មកបាទបាទសម្រាប់កម្ពុជាផ្ទាល់តើប្រឈមទៅនឹងបញ្ហាហ្នឹងយ៉ាងដូចម្ដេចដែរអាដាមនាពេលបច្ចុប្បន្នហ្នឹងបច្ចុប្បន្នហ្នឹងយើងប្រឈមដល់រសារបញ្ហាប្រឈមហ្នឹងបានធ្វើឲ្យមានកម្លាំងនៃការចាប់យកបានច្រើនទាំងសារធាតុគីមីសំយោគទាំងសារធាតុគីមីផ្សំ
តើសារធាតុទាំងអស់ហ្នឹងនឹងត្រូវយកទៅបន្តនីតិវិធីតាមបែបណាបន្តទៀតអាដាមបាទសារធាតុដែលចាប់យកយើងត្រូវរក្សាទុកឲ្យល្អកុំឲ្យយើងឃ្លាយទៅក្នុងដៃក្រុមប្រតិជនគ្រឿងញៀនផ្សេងទៀតបាទយកមកឃ្លាយទៅដៃក្រុមប្រតិជនគ្រឿងញៀនផ្សេងទៀតគេអាចយកទៅផលិតគ្រឿងញៀនទៀតអញ្ចឹងវាវិការយើងគឺចាប់ហើយទុកទុកឲ្យឈានទៅរោងវិធីធ្វើការបំផ្លាញចោលតាមជួបាយណាដែលមានសុវត្ថិភាពបាទបាទបាទមកដល់ពេលនេះគឺថាបទល្មើសគ្រឿងញៀនគឺជាបទល្មើសអន្តរជាតិដែលឧក្រិដ្ឋជនអាចឆ្លងពីប្រទេសមួយទៅប្រទេសមួយហើយដឹកជញ្ជូនគ្រឿងញៀនអីជាដើមហ្នឹងដូច្នេះតើតាមកដល់ពេលបច្ចុប្បន្ននេះអាជ្ញាធរកម្ពុជាបានសហការក៏ដូចជាមានពាក់ពឹកពើយ៉ាងណាខ្លះស្ដីអំពីបញ្ហាគ្រឿងញៀននេះជាមួយនឹងខាងប៉ូលីសអន្តរជាតិឬក៏បែបណានោះអាដាមបាទយើងមិនធ្វើការជាមួយប៉ូលីសអន្តរជាតិទេយើងធ្វើការជាមួយស្ថាប័នត្រួតពិនិត្យគ្រឿងញៀនរបស់ប្រទេសនីមួយៗប្រទេសនីមួយៗនោះសតើមានស្ថាប័ននិងអង្គភាពគ្រប់ឆាងគ្រឿងញៀនដូចឡែកពីកម្ពុជាយើងក៏មានវៀតណាមក៏មានថៃក៏មានឡាវក៏មានណាដែលស្ថិតនៅក្រោមឆ័ត្ររបស់អង្គការសហជីវជាតិដែលហៅថា United Nations on Drug and Crime UNODC បាទបាទភាគច្រើននៃលំហូរសារធាតុគីមីដែលចូលមកកម្ពុជាដែលឈានទៅដល់ការផលិតគ្រឿងញៀនសំយោគអីជាដើមហ្នឹងលំហូរចូលមកពីខាងណាដែរអាដាមបាទមកលំហូរមានពីរទេប្រទេសដែលផលិតសារធាតុគីមីច្រើនទីពេញវានៅប្រទេសចិនមកហ្នឹងពុកនិងប្រទេសផ្សេងទៀតដែលនៅឆ្ងាយពីយើងប៉ុន្តែទៅឧស្សាហកម្មគីមីដូចមានពីរហ្នឹងចូលមកកម្ពុជាតាមរយៈណាតាមរយៈតំបន់ត្រីកោណមាសអាដាមអូសារធាតុគីមីមែនសារធាតុគីមីគឺសារធាតុដែលគេប្រើប្រាស់នៅក្នុងវិស័យស្របច្បាប់វិស័យឧស្សាហកម្មសិប្បកម្មនិងផ្នែកផ្សេងផ្សេងវិស័យរ៉ែឬក៏វិស័យវិញ្ញាណភ័ណ្ឌឬក៏វិស័យកសិកម្មផ្សេងផ្សេងណាសារធាតុគីមីគាត់ថាសារជាផលិតគ្រឿងញៀនវាមានសារធាតុគីមីច្រើនដែលគេអាចបំផ្លែងដែលយើងមិនទាន់មានការយល់ដឹងពីជំនឿដូច្នេះវាមិនសារធាតុគីមីគេប្រើក្នុងវិស័យស្របច្បាប់ហើយគេអាចលួចបង្វែរទៅធ្វើកម្មភាពខុសច្បាប់បាទអាដាមប្រឈមទៅនឹងបញ្ហាហ្នឹងខាងសម្ដេចឧបនាយករដ្ឋមន្ត្រីសខេងក៏បានលើកជាអនុសាសន៍ខ្លះខ្លះហើយក៏បានផ្ដោតទៅលើការព្យាយាមឲ្យពន្យារការធ្វើវិសោធនកម្មច្បាប់ស្ដីពីការត្រួតពិនិត្យគ្រឿងញៀនឲ្យបានមុនអាណត្តិនេះហ្នឹងតើមកទល់ពេលនេះយ៉ាងណាដែរហើយអាដាមបាទអូការធ្វើសោតនកម្មច្បាប់នេះគឺសមត្ថកិច្ចផ្ដាច់មុខរបស់ក្រសួងយុតិធម៌ទៅតាមក្រសួងយុតិធម៌ខ្ញុំត្រង់ទៅជាអ្នកគ្រប់គ្រងបច្ចេកទេសមួយចំណែកលើកិច្ចការងារពាក់ព័ន្ធទៅនឹងវិស័យគ្រឿងញៀនផ្នែកគ្រឿងញៀនរបស់ដូចបាទហើយពលវិស័យទីគឺសមត្ថកិច្ចផ្ដាច់មុខរបស់ក្រសួងបាទតែយ៉ាងណាសម្រាប់អាដាមផ្ទាល់ក្នុងនាមជាអាជ្ញាធរដែលប្រយុទ្ធប្រឆាំងនឹងគ្រឿងញៀននេះថាតើនៅពេលដែលវិសោធនកម្មច្បាប់ស្ដីពីការទួតពិនិត្យគ្រឿងញៀនរួចរាល់នឹងអាដាមជឿជាក់ថានឹងអាចជួយរួមចំណែកក្នុងការកាត់បន្ថយបទល្មើសគ្រឿងញៀននឹងយ៉ាងណាដែរនៅពេលខាងមុខនោះបាទកាលណាគេធ្វើវិសោធនកម្មច្បាប់មកពីយល់ឃើញថាក្នុងបទបច្ចុប្បន្ននឹងកន្លងមកការអនុវត្តច្បាប់នឹងវាមានចំណុចខ្វះខាតនិងខ្វះចន្លោះតែគាត់បីត្រូវធ្វើការកែសម្រួលនិងបំពេញបន្ថែមពាក្យថាវិសោធនកម្មហ្នឹងគឺយកចំណាយខ្លះនៃមាត្រា1ដែលអនុវត្តទៅមិនទទួលបានប្រសិទ្ធភាពឬក៏មិនស្របទៅនឹងស្ថានភាពជាក់ស្ដែងនាពេលបច្ចុប្បន្ននិងអនាគតគេលើកយកចំណុចហ្នឹងមកធ្វើវិសោធនកម្មដាក់ធ្វើការកែសម្រួលដើម្បីឲ្យត្រូវទៅនឹងបរិបទនៃបញ្ហាហើយងាយស្រួលក្នុងការដោះស្រាយបញ្ហាបន្តក៏ដោយភាពរលូនហើយមានតម្លាភាពអរគុណអាដាមសូមជម្រាបលាបាទបាទ RFI FF